អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនិងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីកូនខ្លាទាំង4របស់ហងមេកំពុងស្នងតំណែងរៀមច្បងក្នុងវិស័យចម្រៀងកន្លងទៅនេះនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកជាច្រើនមានទាំងការប្រឡងចម្រៀងកុមារផងនោះបានចាប់បដិសន្ធិឡើងក្នុងព្រះរាជាណាចក្រកម្ពុជាតាមរយៈស្ថានីយ៍ទូរទស្សន៍ហងមេបានទិញសិទ្ធិផលិតឲ្យមកដល់ពេលនេះមានម្ចាស់ពានជាច្រើនរូបត្រូវបានរកឃើញថ្ងៃនេះយើងខ្ញុំនឹងបង្ហាញពីម្ចាស់ពានរង្វាន់ដែលជាកុមារនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកល្បីៗទាំងនោះជាមួយនឹងការក្លាយទៅជាតារាចម្រៀងអាជីពទាំងវ័យក្មេងក្នុងផលិតកម្មរស្មីហងមេទី1កុមារាពេជ្រថៃកុមារាពេជ្រថៃមកពីខេត្តបាត់ដំបងបានក្លាយទៅជាម្ចាស់ពាន The Voice Kids Khmer Model រដូវកាលទី1ក្នុងចំណោមបេក្ខភាពប្រឡងដែលជាកុមារជាច្រើនរូបក្នុងឆ្នាំ2017គួរបញ្ជាក់ដែរថាកុមារារូបនេះទទួលបានប្រជាប្រិយភាពតាំងពីវគ្គ The Blind Audition មកម្លេះតាមរយៈបទបាត់ដំបងបណ្ដូលចិនបានធ្វើឲ្យទស្សនិកជនទូទាំងប្រទេសទប់សំណើចមិនបានតាមរយៈភាពក្រមិចក្រមើមបូកផ្សំជាមួយនឹងភាពឆ្លាតវៃនិងសមត្ថភាពសម្លេងដ៏ល្អរបស់ប្អូនទី2កុមារាទេពិសិនតេពិសិតគឺជាបេក្ខជនដែលមកពីខេត្តសៀមរាបមានវ័យ14ឆ្នាំកុមារាទេពិសិតទទួលបានជ័យលាភីជាម្ចាស់ពានរង្វាន់នៅក្នុងកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោក The Voice Kids Khmer Model រដូវកាលទី2កាលពីចុងឆ្នាំ2018កន្លងទៅនេះបច្ចុប្បន្នទេពិសិតបានក្លាយទៅជាតារាចម្រៀងនៅក្នុងផលិតកម្មរស្មីហងមាសនិងកំពុងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនតាមរយៈបទអាណិតខ្លួនឯងណាទី3កុមារាច័ន្ទសុបញ្ញាពិតជាគួរឲ្យសរសើរកុមារាច័ន្ទសុបញ្ញាគឺជាបេក្ខជនវ័យក្មេងជាងគេនៅក្នុងកម្មវិធីប្រឡងចម្រៀងសកលលំដាប់ថ្នាក់ពិភពលោក X Factor Khmer Model រដូវកាលទី1ដែលអាចដណ្ដើមយកពានជាម្ចាស់ជ័យលាភីនៅក្នុងកម្មវិធីប្រឡងចម្រៀងមួយនេះក្នុងចំណោមបេក្ខជនជាច្រើនរូបនិងមានអាយុបងបងខ្លួនគួរឲ្យដឹងថាច័ន្ទសុបញ្ញាគឺជាបេក្ខជនមានវ័យត្រឹមតែ14ឆ្នាំមកពីខេត្តកំពង់ចាមទី4កុមារាភឿនសុភិមពន្លកថ្មីនៃផលិតកម្មរស្មីហងមាសកុមារាភឿនសុភិមទើបតែទទួលបានជ័យលាភីជាម្ចាស់ពាននៅក្នុងកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ពិភពលោកខេមរៈឌីអាយដលជូនីររដូវកាលទី1កាលពីថ្ងៃទី29ខែធ្នូឆ្នាំ2019កន្លងទៅនេះបច្ចុប្បន្នគួរឲ្យសរសើរមែនត្រឹមវ័យតែ14ឆ្នាំបេក្ខជនមកពីខេត្តកំពង់ចាមរូបនេះបានក្លាយទៅជាបេក្ខជនដែលទទួលបានងារជាអាយដលតូចដំបូងនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់កំពូលចានេះសុទ្ធសឹងតែជាជើងខ្លាំងទាំង4រូបនៅក្នុងផលិតកម្មរស្មីហងមាសដោយពួកគាត់មានវ័យនៅជាកុមារភាពនៅឡើយប៉ុន្តែអាចដណ្ដើមយកពានបានចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា